អាម៉េចឯងជីវិតចង់ឆ្នាំអាឈឹមដូចអាចដែរនោះឯងវាអញ្ចឹងឯពួកម៉ាក់គេជួបគ្នាហៅស្ទូចត្រីឯពួកម៉ាក់ឯងជួបគ្នាហៅថាអាបៀមយួរពួកអាកែតែអញជួយចេញសាច់ខ្លែមឲ្យតាតែស៊ីអស់ដែរហ្នឹងឲ្យអញ្ចឹងចូលក្លឹបអីស្អីគេចូលក្លឹបអានេះចូលក្លឹបម៉េចអាមេឯងតែចូលក្លឹបមែនអត់ដែរចូលផងចូលតែកោះជប់ឯងតែចឹងអាចោបកាច់ឯងនេះឯធ្វើជាប្រត្រូវចេះចូលក្លឹបចូលរ៉ាអូខេដឹងទេអត់កើតខ្លាចពុនខ្ញុំរករឿងឯក្នុងនាមយើងជាប្រុសហារឿងទី1យើងកុំខ្លាចប្រពន្ធតែបើគេវាយយើងពួនក្រោមគ្រែទៅតែខ្ញុំខ្លាចគេថាយើងក្រឲ្យចង់ចូលក្លឹបដែលលើកពីមួយឃ្លៀគេថាបើយើងមិនចត់ទៅរស់បានណាគេចត់ទៅរស់ម៉ែចូលហើយស្អែកធ្វើម្ដងធម្មតាអេដាក់ទៅយើងសបាយតើខ្លួននៅក្មេងអេធំឡើងសំដងរោគចាក់ទាំងអស់គ្នាវិញអេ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 កញ្ញាចែចែនោះដើរវឡើងរំលាក់កូនចាំចូលមករំអេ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 ថាកុំឥឡូវឃើញឯងដេកក្រៅផ្ទះអេមកជីវិតឯងចបាយចូលក្លឹបម្ដងទៅឯងតែសំណាងឯពួកអញអត់វាយឯងគ្រាន់មកដេកចេញផ្ទះឥឡូវមកដេកក្នុងបន្ទប់ទឹកនេះអាហ្នឹងសំណាងយើងអីឯងគេថាមនុស្សធម្មតាបានមកដេកក្នុងបន្ទប់ទឹកចឹងមែនឯតញយជន់គេស្អុយស្អុយមែននេះអាចដឹងមានណែមើលណគេថាអាចមែនអេអាចមែនដែរលឹកទៅយើង